បាទខ្ញុំបាទសុខពិសិដ្ឋបាទសូមស្វាគមន៍សាជាថ្មីបាទមកកាន់ការសិក្សានៅចំណេះដឹងទូទៅបាទស្ដីអំពី Unity 3D អញ្ចឹងនៅក្នុងវគ្គនេះបាទគឺអត់មានអីច្រើនទេគ្រាន់តែចង់លើកពីបញ្ហាមួយចំនួនដែលជាប់ពាក់ព័ន្ធជាមួយនឹង API ឬក៏ tool ដែលនៅក្នុង Unity បាទហើយមិនមែន Unity ឆ្នាំ2019ខ្ញុំប្រើនេះទេជា Unity ឆ្នាំ2020 2021 2022ហើយនឹងសនអូខេខ្ញុំចង់និយាយបន្តិចសួរថាសំណួរចង់សួរថាតើហេតុអ្វីបានជាខ្ញុំមិនគួរប្រើនៅ tool ដែលគេបង្កើតនៅក្នុងversion ថ្មីហើយហេតុអីខ្ញុំត្រូវសរសេរខ្លួនឯងបើនិយាយចំទៅវាស្ថិតទៅលើអញ្ចឹងវាបបានឹងនិយាយដែរពូតាខ្ញុំធ្លាប់បាននិយាយពីមុនខ្ញុំធ្លាប់បាននិយាយម្ដងថាtool សម្រាប់ដូចខាង network បាទគឺយើងមិនគួរប្រើពីព្រោះ tool network វាបញ្ហាវាត្រង់ថាវាពិបាកនៅក្នុងការ modify resources ដូចថាយើងចង់ធ្វើអីមួយខ្លួនយើងចង់កែលើ code ទៅកាន់អីមួយ set អីមួយវាពិបាកអញ្ចឹងកាលណាយើងបង្កើត network គឺយើងត្រូវតែធ្វើការបង្កើត network ខ្លួនយើងហើយយើង initialize ខ្លួនយើងធ្វើអីបាទ set up បង្កើតខ្លួនយើងវាព្រោះនៅពេលដែលយើងចង់ modify សេដ្ឋការមួយយើងចង់ initialize សេដ្ឋការមួយគឺដោយសារតែ code ខ្លួនយើងទៅសេខ្លួនយើងអញ្ចឹងហើយយើងដឹងទាំងអស់បាទយើងអាច modify យើងអាចកែចង់ធ្វើយ៉ាងម៉េចក៏បានបាទបើមិនធោះដែលគេបង្កើតហើយបាទធោះដូចជានៅក្នុង Unity ឧទាហរណ៍ខ្ញុំលើកយកពីដូចជា API ដែលនៅក្នុងឆ្នាំ2020 2021 Digital Network Transform ឯបានបាទពួកហ្នឹងគឺកុំប្រើប៉ុន្តែខ្ញុំមិនដឹងដែរពីព្រោះថាបើសម្រាប់គាត់អ្នកអត់ចេះសោះបាទគាត់អ្នកអត់ចេះសោះគាត់អាចហ៊ានធ្វើជាមួយពួកហ្នឹងបាទប៉ុន្តែបើសិនជាគាត់ហ៊ានបានច្រើនចេះបន្តិចបាទគឺខ្ញុំចិត្តថាកុំប្រើល្អជាងពួកខាតទៅពេលបាទនៅពេលដែលយើងទៅសេកូដហើយមួយវិញទៀតពួកអាហ្គេមពួកអា network series ឆ្នាំ2020 2022នេះគឺនិយាយចំទៅ network ទាំងអស់ហ្នឹងភាគច្រើនគឺជាប្រភេទ network ហ្គេមមួយដែលនិយាយអំពីហ្គេមទូចបាទពូរ៉ានៅពេលដែលយើងចង់បង្កើតហ្គេមធំមួយសម្រាប់ក្រុមហ៊ុនឬក៏យើងមានក្រុមហ៊ុនខ្លួនយើងបង្កើតនៅហ្គេមបើយើងគួរតែបង្កើត network ខ្លួនឯងបាទអ្វីក៏ដោយហើយនៅមានច្រើនទៀតបាទនៅដូចជាជាប់ពាក់ព័ន្ធជាមួយនឹងcinema first person controller second person controller third person controller ពួកអស់ហ្នឹងនិយាយចំទៅវាសុទ្ធតែមកពី API ទាំងអស់ហ្នឹងបាទវាសុទ្ធតែមកពី API ទៅតាម version របស់ Unity ទាំងអស់មិនចឹងពីព្រោះនៅក្នុង API ហ្នឹងគឺយក API ហ្នឹងយកទៅបង្កើតពួកហ្នឹងអញ្ចឹងសម្រាប់អ្នកដែលគេបង្កើតអញ្ចឹងឡើងគឺសម្រាប់អ្នកដែលអត់ចេះសោះបាទអ្នកអត់ចេះសោះគឺរៀន download នៅ tool ហ្នឹងហើយយកមកប្រើបាទប៉ុន្តែនៅពេលដែលយើងចេះច្រើនបាទអា tool ហ្នឹងគឺវាឥតប្រយោជន៍បាទវាឥតទៅប្រយោជន៍ទេសម្រាប់យើងពីព្រោះថាយើងនៅពេលដែលយើងចេះកាន់តែច្រើនយើងដឹងថាយើងមើលទៅកាន់ tool ហ្នឹងយើងគិតថាអូខ្វះអីមួយនៅពេលដែលយើងត្រូវកែអីមួយនៅខាងក្នុងហ្នឹង set echo ទៅកាន់អីមួយយើង modify resource កើតទេបាទយើង modify compile គេកើតទេអត់កើតទេព្រោះរបស់គេ API របស់គេអញ្ចឹងអ្វីដែលនៅពេលដែលយើងចង់ធ្វើមួយគឺពេលហ្នឹងយើង stress បាទយើងហ៊ានលក្ខណៈមួយខាតទៅពេលអត់ប្រយោជន៍ពេលណាអញ្ចឹងគឺអ្វីដែលខ្ញុំកំពុងនិយាយនេះគឺបើសិនជាហ៊ានចេះមកគួរតែសុខចិត្តពិបាកបន្តិចសុខចិត្តវេទនាបន្តិចប៉ុន្តែរៀនយក API នៅក្នុង Unity រៀនបង្កើតនៅ tool ខ្លួនឯងហើយយកហ៊ានប្រើខ្លួនឯងអាហ្នឹងបានគេបញ្ញាបងប្អូនអរគ្នាអញ្ចឹងកាលណាយើងមាននៅ tool ខ្លួនយើងបើយើងអាចយកទៅធ្វើឲ្យមួយបាននៅក្នុង Unity យើងទៅយើងអាចធ្វើបានទាំងអស់បាទហើយយើងកាន់តែបកកែទៅបាទពី version ទៅកាន់ version ពី API មួយទៅកាន់ API មួយអញ្ចឹងនៅក្នុង episode បាទក្នុងវគ្គនេះក៏ចង់លើកអំពីបញ្ហាទាំងអស់ហ្នឹងបាទយកមកនិយាយខ្ញុំសង្ឃឹមថាបងប្អូនយល់បាននៅអ្វីដែលខ្ញុំកំពុងបញ្យល់ព្រោះថាអានឹងវាអញ្ចឹងមែនបាទអញ្ចឹងមកយើងតទៀតបាទក្នុងវគ្គក្រោយ